បាទវីដេអូនេះគឺវីដេអូភាសាខ្មែរថ្នាក់ទី1អញ្ចឹងភាសាខ្មែរថ្នាក់ទី1មេរៀនទី78មេរៀនផ្ញើជើងមានជើជើងរហើយនឹងជើជើងវបាទអញ្ចឹងមេរៀនផ្ញើជើងមានដូចជាជើជើងរហើយនឹងជើជើងវបាទអញ្ចឹងចូលរួមអានជាមួយលោកគ្រូទាំងអស់គ្នាថាតើជើងយើងអានបញ្ចេញសំឡេងថាយ៉ាងម៉េចបាទអញ្ចឹងចាប់ផ្ដើមជើជើងរជ្រើជើជើងវឆ្វើជ្រើឆ្វើជើជើងរជ្រើជើជើងរជ្រើជ្រើអ៊ីជ្រីបាទស្រាដូរសំឡេងទៅជាស្រីហ្នឹងជ្រីជើជើងរជ្រើជ្រើអ៊ីជ្រីជើជើងរជ្រើជ្រើអ៊ីជ្រីជើជើងរជ្រើជ្រើអ៊ឹជ្រឹកជ្រឹកជើជើងរជ្រើជ្រើអ៊ឹជ្រឹកជ្រឹកជើជើងរជ្រើជ្រើអ៊ុជ្រុកជ្រុកជើជើងរជ្រើជ្រើអ៊ូជ្រូជ្រូជើជើងរជ្រើជ្រើអ៊ូជ្រួជ្រួជើជើងរជ្រើជ្រើអើជ្រើបាទស្រអោដូរសំឡេងទៅជាស្រអើជ្រើជើជើងរជ្រើជ្រើស្រអឿជ្រឿជ្រឿជើជើងរជ្រើជ្រើដាក់ស្រអៀជ្រាជ្រាជើជើងវឆ្វើឆ្វើដាក់ស្រអេឆ្វេឆ្វេជើជើងវឆ្វើឆ្វើដាក់ស្រអែដូរសំឡេងទៅជាឆ្វែឆ្វែជើជើងវឆ្វើឆ្វើអីឆ្វៃស្រអៃដូរសំឡេងទៅជាស្រអីឆ្វៃស្រអោដូរសំឡេងទៅជាស្រអូអញ្ចឹងជើជើងរអត់ជាស្រ័យជើជើងវឆ្វើឆ្វើអូឆ្វើឆ្វើជើជើងវឆ្វើឆ្វើ
ឪឆ្វូវឆ្វូវស្រអៅដូរសំឡេងទៅជាស្រអ៊ឺឬក៏ស្រអ៊ូវណាអញ្ចឹងសំឡេងស្រអ៊ឺឬស្រអ៊ូវជោជង្វោឆ្វោឆ្វោឪឆ្វូវឆ្វូវជោជង្វោឆ្វោឆ្វោអ៊ុំឆ្វុំឆ្វុំជោជង្វោឆ្វោឆ្វោអ៊ុំឆ្វុំឆ្វុំជោជង្វោឆ្វោឆ្វោអ៊ំឆ្វំឆ្វំជោជង្វោឆ្វោឆ្វោអែឆ្វែឆ្វែជោជង្វោឆ្វោឆ្វោអ៊ូឆ្វូឆ្វូឆ្វូជោជង្វោឆ្វោឆ្វោអេឆ្វៃឆ្វៃបាទគេនិយមអានឆ្វៃតែយើងអានយើងអានថាឆ្វៃឬតំបន់ខ្លះយើងអក្រៀមភាសាគាត់អានថាឆ្វីបាទឆ្វីឬឆ្វៃជោជង្វោឆ្វោឆ្វោអ៊ីឆ្វីបាទតំបន់ភាសាក្រៀមភាសាយើងអានថាឆ្វៃបាទណាអញ្ចឹងពីយើងស្រអេសនេះយើងអាចដកដូរសំឡេងទៅជាស្រអ៊ីផងពេលខ្លះអានថាស្រអេសដែរឆ្វេសជោជង្វោឆ្វោឆ្វោអេសឆ្វេសឆ្វេសជោជង្វោឆ្វោឆ្វោអ៊ូឆ្វោឆ្វោជោជង្រោជ្រោជ្រោនឹងកជ្រោកជ្រោកជោជង្រោជ្រោជ្រោនឹងកជ្រោកតមួយជ្រក់ជ្រក់ជោជង្រោជ្រោជ្រោអ៊ីជ្រីជ្រីនឹងបជ្រាបជ្រាបជោជង្រោជ្រោជ្រោអ៊ីជ្រីជ្រីនឹងយោជ្រីយជ្រីយជោជង្រោជ្រោជ្រោអ៊ឹជ្រឹជ្រឹនឹងងោជ្រឹងជ្រឹងជោជង្រោជ្រោជ្រោអ៊ុជ្រុស្រអូដូរសំឡេងទៅជាស្រអ៊ុជ្រុជ្រុនឹងលជ្រុលជ្រុលជោជង្រោជ្រោជ្រោអ៊ុជ្រុជ្រុជោជង្រោជ្រោ
ជ្រោអ៊ូជ្រូជ្រូនឹងកជ្រូកជ្រូកជោជើងវើឈ្វើឈ្វើអ៊ីឈ្វាឈ្វាជោជើងរើជ្រោលោនឹងកលោកបន្តមួយលក់ជ្រោលក់ជ្រោលក់ជោជើងរើជ្រោម៉ូអ៊ុមុនឹងជោមុចជ្រោមុចជ្រោមុចជោជើងរើជ្រោជ្រោអើជ្រើនឹងសជ្រើរអើរើនឹងសរើជ្រើរើជោជើងរើជ្រោជ្រោអូជ្រោស្រអោដោសំឡេងទៅជាស្រអោជោជើងរើជ្រោជ្រោអូជ្រោជ្រោនឹងមកជ្រោមជោជើងរើជ្រោជ្រោអែជ្រែជ្រែនឹងងោជ្រែងជ្រោមជ្រែងជ្រោមជ្រែងជោជើងរើជ្រោជ្រោអ៊ុជ្រុនឹងងោជ្រុងជោជើងរើជ្រោជ្រោអូជ្រោនឹងយោជ្រោយជ្រុងជ្រោយដអំដំលអូលនឹងងលងដំលងជោជើងវឈវឈវអៀឈវាដំលងឈវាដំលងឈវាជោជើងរើជ្រើជ្រោអ៊ូជ្រោះណូអ៊ីនេះបាទអញ្ចឹងស្រអេះហ្នឹងយើងអានថាស្រអេះហ្នឹងដូចជាឆ្វេះមិញអញ្ចឹងប៉ុន្តែតំបន់ខ្លះគាត់អានឆ្វេះជ្រោះនេះជោជើងរើជ្រើជ្រោអ៊ឺជ្រើស្រអៅដោសំឡេងទៅជាស្រអ៊ឺឬក៏ស្រអ៊ូជ្រើណអាណាសណាបន្តមួយណាជ្រោះនេះជ្រៅណាជោជើងរើជ្រើជ្រើអ៊ឹជ្រឹនឹងងើជ្រឹងជោអៀជាចជើងរើច្រច្រអើច្រើនឹងណច្រើនតអ៊ុំទុំលោអើលើម៉ូអែម៉ែនឹងកម៉ែចជោជើងរើជ្រើជ្រើអីជ្រៃជ្រឹងជាច្រើនទុំលើម៉ែចជ្រៃម៉ូអ៊ីមីនឹងងមីងជោជើងរើជ្រើជ្រើអ៊ឹជ្រឹនឹងម៉ើជ្រឹមហអូហោនឹងបហូបជោជើងរើជ្រើជ្រើនឹងកជ្រុកបន្តមួយជ្រក់ចចអេចេនឹងកចេកជោជើងវើឈវឈវអ៊ីឈវាមីងជ្រឹមហូបជ្រក់ចេកឈវាបាទអញ្ចឹងរូបនេះគឺរូបជ្រឹងសត្វជ្រឹងជ
ជោចង្រោជ្រោជ្រោឧជ្រឹកនឹងងើជ្រឹងនេះជ្រូកជោចង្រោជ្រោជ្រោឧជ្រូនឹងកជ្រូកបាទអញ្ចឹងបងប្អូនសិស្សានុសិស្សទាំងអស់គ្នាអានជាមួយលោកគ្រូម្ដងទៀតពីលើម្ដងទៀតគឺយើងមិនបាច់ប្រកបទៀតទេបាទជ្រោជោជ្រោជ្រាជ្រីជ្រីជ្រឹជ្រឹជ្រុជ្រូជ្រួជ្រើជ្រឿជ្រាឆ្វេឆ្វែឆ្វៃឆ្វោឆ្វើឆ្វំឆ្វំឆ្វំឆ្វែឆ្វុឆ្វៃឆ្វួជ្រោកជ្រក់ជ្រាបជ្រាយជ្រឹងជ្រុលជ្រុះជ្រូកជ្វាជ្រលក់ជ្រមុចជ្រើរើជ្រោមច្រែងជ្រុងជ្រាយអធិស្ឋានជ្រុងជ្រោយជ្រុងជ្រោយដំឡូងជ្វាដំឡូងជ្វាជ្រោះនេះជ្រៅណាស់ជ្រោះនេះជ្រៅណាស់ជ្រឹងជាច្រើនទុំលើមែកជ្រៃមេញជ្រឹមហូបជ្រក់ចេកជ្វាបាទជ្រឹងជ្រូកបាទអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់បាទសូមអរគុណបាទ